ិមិត្តឬទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លែកៗនៅជុំវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safeholm Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកៗមួយដំបូងនេះគឺតកតងទៅនឹងជនចំណាក់ស្រុករាប់ពាន់នាក់បានរត់ចូលទៅកាន់ច្រកព្រំដែនដើម្បីឆ្ពោះទៅកាន់ប្រទេសមិចស៊ិកជនចំណាក់ស្រុករាប់ពាន់នាក់បានឆ្លងកាត់របងព្រំដែននៅ Guatemala ដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ប្រទេសមិចស៊ិកពេលមកដល់ច្រកទ្វារដែកដែលគេបានបិទមនុស្សមួយចំនួននៅក្នុងចំណោមពួកអ្នកធ្វើដំណើរទាំងនោះបានលោតផ្លោះរបងហើយមានមនុស្សមួយចំនួនទៀតបានដើរចូលតាមច្រកទ្វារបើទោះបីជាមានឡានយោធាពីរគ្រឿងចាំយាមកាន់នៅទីនោះក៏ដោយប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ផ្លាច់ទី2ជាបន្តគឺតាក់ទងទៅនឹងឆ្នោតនៅអាមេរិកបានក្តោបក្តាប់ទីផ្សារអាមេរិកដែលមានតម្លៃ1000លានដុល្លារអ្នករាល់គ្នាប្រកាសជាចង់ឈ្នះឆ្នោតតាមរយៈការលេងចាក់ឆ្នោតដែលមានប្រាក់ចំនួន1000លានដុល្លារហើយការចាប់រង្វាន់សម្រាប់ឆ្នោតធំបំផុតទី2នៅក្នុងឆ្នោតសកលបានធ្វើឡើងកាលពីថ្ងៃទី19ខែតុលាកន្លងទៅថ្មីៗនេះអ្នកឈ្នះជ័យលាភីតែម្នាក់គត់នឹងត្រូវបានតដាលេងនៅតំបន់ដែលមានតម្លៃជាសាច់ប្រាក់ប្រហែល565លានដុល្លារអ្នកដែលមានឱកាសឈ្នះឆ្នោតគឺជាមនុស្សតែម្នាក់គត់ដែលស្ថិតនៅក្នុងចំណោមអ្នកដែលលេងចាក់ឆ្នោតចំនួន302លាននាក់ប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ផ្លាច់ទី3ជាបន្តគឺតកតងទៅនឹងរថភ្លើងបានបើកច្រកចូលទៅក្នុងចំណោមអ្នកទស្សនាកំជ្រួចដែលបណ្ដាលឲ្យមនុស្សជាង50នាក់បានស្លាប់នៅប្រទេសឥណ្ឌាមនុស្សជាង50នាក់ត្រូវបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីរថភ្លើងមួយគ្រឿងបានបើកបរនៅក្នុងទិសដៅល្បឿនលឿនទៅប៉ះនឹងមនុស្សជាច្រើននាក់ដែលឈររីករាយទស្សនាពិធីប្រារព្ធសាសនាហិណ្ឌូនៅទីក្រុងអាមរីសាភាគខាងជើងប្រទេសឥណ្ឌានៅក្នុងនោះសាក់សីជាច្រើនបាននិយាយថាពួកគេมันបានទទួលការក្រានរំលឹកនោះទេមុនពេលមានហេតុការណ៍ខាងលើបានកើតឡើងប្រទេសឥណ្ឌាគឺជាប្រទេសដែលមានបណ្ដាញផ្លូវដែកធំបំផុតទី4នៅលើពិភពលោកទោះជាយ៉ាងណាក្ដីនៅគ្រប់បណ្ដាញខ្សែរថភ្លើងដែលឆ្លងកាត់គឺគ្មានបុគ្គលិកចាំយាមឬឲ្យសញ្ញានៅពេលដែលរថភ្លើងមកដល់នៅទីប្រជុំជនហើយមនុស្សជាច្រើនដែលជួបគ្រោះថ្នាក់បាត់បង់ជីវិតដោយសាររថភ្លើងក៏ព្រោះតែមិនយកចិត្តទុកដាក់នឹងគោរពនៅការមកដល់របស់រថភ្លើង